ខ្ញុំមកបុកព្រំផ្សារស្ទឹងមានជ័យថ្មីចង់ដឹងថាផ្សារស្ទឹងមានជ័យថ្មីនឹងមានស្អីគេខ្លះមកមកបុករុកពួកខ្ញុំមកហ៎បងមានចង់មានរឿងអីមិនគេអត់មានចង់បានអីទេចង់ដឹងថាមានស្អីខ្លះព្រោះបងប្អូនមកទៅចង់ដឹងថាមានអីលក់អីលក់ចឹងណាព្រោះមើលវីដេអូខ្ញុំហើយដើរបន្តិចហ្មងបាទមានទួបងខាងបងមានដល់ឡាក់ហ្មងហ៎អត់តម្លៃដាច់ស្តុកហើយគាត់ថាតម្លៃដាច់ស្តុកហើយអញ្ចឹងសូមទោសបងប្អូនអរគុណតំនឹងនេះណាតម្លៃដាច់ហើយនៅតែលេគាត់មានលេជំរឡាកំបោហើយណាខ្ញុំលុយមើលខ្ញុំអត់ស្គាល់ណាបើមិនយកខ្ញុំចំណេះអត់ទេគាត់ក៏យកមកហើយឯងថាគេថាលេយើងអត់ស្គាល់ណានេះឡើយអឺរង្វាន់របស់យើងហ៎ចាំឲ្យកដោចាំបងមួយកដោប្រាំចាំបងណាខ្ញុំនិយាយមកសូមតាមឲ្យបានមើលឡានទៅនោះតែសំមួយមិនតាក់ទងមកខ្ញុំណាបើសិនជាបងចាំបានឯបានតាក់ទងមកខ្ញុំលេខទូរស័ព្ទអីអឺបងឯងស្គាល់ភេទខ្ញុំអត់ខ្ញុំតែគាត់តែម្ចាស់គេបងបងឯងតែខ្ញុំមកតែពីខ្ញុំមកតែលេខ096អ្នកមកបាទឥឡូវថ្ងៃនេះខ្ញុំសូមគាត់ដើរប្រមូលតាមនេះឥឡូវយើងត្រូវចំណាយយើងមានលុយតិចក្រដាស់ទូកូនចាំបើធ្វើការចាប់មួយដុល្លារបើចាប់អីយកបានដល់ណាបងណាតានិយាយថាក្នុងនោះអត់មានសិល័យទេក្នុងចិត្តគាត់ចាំបានសិល័យតែសម្រាប់មានថ្ងៃ10ចូលណាបងណាបានទៅបងបានមកដល់តិចចាបានមកបានសប៊ូឡាក៏បងចំនួន3ដងលួអឺក្រុមរង្វាន់សុំរង្វាន់អូខេអូខេដល់អស់3ដងតាចាំមកលេងពីចឹងយកចាំតិចណាបងណាចាំគេយកមកឲ្យឥឡូវខ្ញុំអូនសុំទៅរកមើលភ្ញៀវហ៎ឥឡូវហ្នឹងខ្ញុំមកដល់តូបមួយទៀតហើយតែយើងអត់ដឹងទេថាតូបហ្នឹងមានផលិតផលយើងអត់អត់ស្តុកមែនអូនធ្វើមិនទៅបងមកអត់ស្តុកចឹងធ្វើមិនទៅអត់កាត់ដែរបងអានមានមួយផងគាត់ថាកាច់ស្តុកអីយ៉ាដល់តែគាត់អត់ស្តុកគឺខ្ញុំមកគាត់ចាប់រង្វាន់មួយដែរហើយបងចាប់រង្វាន់មួយឥឡូវឲ្យបងទៅចាប់រង្វាន់បងមួយពីខាងក្នុងណាបងចាប់មកបងក្នុងនោះអត់មានសិល័យទេបងក្នុងនោះអត់មានក្នុងនោះមានតាឡាងឯបតោឯណាតែបងចាប់អត់បានអត់ទេណាបងអូកានីសូឡាចាប់មកមើលមកបងមកបានអីបងយកនឹងណាបងណាមួយបានឲ្យទៅវិញមកអេពីណាលេងមើលអញ្ចឹងអូចម៉េចយកវិញទៅឡើយតែអត់យូរវិញទៅវិញអត់យូរពេកទៅវិញឡើយបានអីគេដែរបងបានសប៊ូបានសប៊ូចំនួន3ដងដែរបងណាអរគុណច្រើនបងហើយយើងមានកំបានជំនួយដល់ឡើងបងបងយើងអាចតទៅតាមខ្ញុំតបានណាបងណាហេកមិនស្មានទៅហ្វាយផើមើលមានលេខទីតាមណាតែគេយកឲ្យបានមកឲ្យណាបងណាអរគុណគាត់តែមានមកដល់ខាងដែរឃើញច្រើនខាងដែរជាមួយនឹងផលិតផលរបស់យើងមានទួបងមានទួយើងឃើញមានដូចជាស្ប៉ាហើយនឹងឡេឥឡូវយើងបណ្ដឹងមើលមានស្អីគេខ្លះទៀតបងឲ្យវ៉ាន់ឡាកាបោបងលក់អីដាច់ជាងគេនៅណាហៅបងមានម៉ាក់ទៀតមានម៉ាក់ម៉ាក់មែនឲ្យយកជូនពរឲ្យបងលក់ដាច់ខ្ញុំជន់ហ្មងអូយខ្វះតាមពីឆ្នាំបងណាំបាត់ក៏មានអត់បាត់តោះគេមានតែអូយ៉ាគាត់មានតែបានយើងច្រើនខាងតែចឹងថ្ងៃនេះនោះបាទវ៉ាវមានគ្រប់មកមានតម្លៃអត់ក
ហ៊ូមិនចាំបងមានអារម្មណ៍មិនស្ដាំទៅម្ចាស់អឺក្រុមហ៊ុនឡាក់អូនតែនេះចាំអីបងអាចទៅមកខាងខ្ញុំបានណាបាយបោះឲ្យខ្ញុំហ៎បងឯងឆាតបានញោមមកនឹងឯងឲ្យប្រព័ន្ធញោមមកទៅនេះបានដល់ដៃដូចដូចម្លេះចាំបងឯងដែរបងនិយាយលើចាក់កោអញ្ចឹងខ្ញុំមានរកដោឲ្យបងមួយបានចាប់មួយមកបងបានឯងបាននៅក្នុងនឹងមានឡានម៉ូតូមួយវែងមានទីចាក់ណាបងបានឯងបងឡានមែនឡានជាប់គាត់បានឆ្នាំជាប់ចំនួន1ប្រអប់ពីខាងក្រុមហ៊ុនឡានដល់បងណាឯងបានគួរដៃឆ្នាំជាប់បងបានឆ្នាំជាប់ចំនួន1ប្រអប់ណាបងណាអរគុណចាបងជួយបងបងមួយឲ្យបានគ្រប់មុខបាទអោះមានអារម្មណ៍ធ្វើបាត់បងដៃជាប់អញ្ចឹងខ្ញុំធ្វើអីចាំបងអូយខ្ញុំមិនដឹងតែសាច់គាត់មកចាប់ប្រៃទៅរបស់ខ្ញុំទួដូចឆោតមិនក៏ចំហៃបកសម្លេះអូយច្បាស់បកគេអរគុណច្រើនបងណាជូនពរបងលូដាច់ដាច់ឥឡូវខ្ញុំសូមទៅមើលតោមួយទៀតតើតាគាត់មានផលិតផលខាងយើងដែរទេបាទឥឡូវហ្នឹងគាត់បានជាមួយនឹងឆ្នាំបាត់ជាប់ឡានកម្ពុជាយើងមួយប្រហែលបងប្អូនដល់គ្នាអញ្ចឹងតិចតិចគឺយកឲ្យបានមកឲ្យណាបងណាហើយបើសិនជាបងចាំបានអាចចាក់តោមខាងបងតាជូនពរបងលូឲ្យបានដាច់ដាច់អូខាងនេះហ៎ពីទូបងយកឃើញលេមួយបាត់ហើយទូស្រីបងតើបានឡានកម្ពុជាបងលូអីដាច់ជាងគេណាកុំហៅមើលមានអត់កុំហៅមើលមានអត់អូស្រីអត់ស្គប់ទេដៃបងមានអីចាំដាំការទៅចាំទៅការម្ចាស់ប្រេនដៃគាត់ធ្វើឲ្យបានអត់មានក៏អត់មកឲ្យក៏អត់មកឲ្យអូយហើយបើតាមចិត្តខឹងណាព្រោះឲ្យភ្ញៀវមករកហើយយើងអត់មានឲ្យបានឲ្យយើងបងមានសិទ្ធក្នុងការ complain ស្ដីឲ្យគាត់បានថាធ្វើការរបៀបមិនអីរបៀបមិនឥឡូវបងនិយាយចិត្តមកចាំខ្ញុំហើយនិយាយមកបងនិយាយមកតែខ្ញុំប្រាប់ហើយចាំឲ្យគាត់ប្រាប់ឲ្យអត់ការនិយាយធ្វើស្អីទាំងអស់ឥឡូវតោះអឺគាត់មិនចាស់តបខ្លួនហើយអត់ទេបងមុនហ្នឹងអញ្ចឹងអញ្ចឹងបាត់ឯងថាមួយនេះគឺមួយខែឡានតែគេណាគេទៅឥឡូវតោះគាត់ចាំបើណាបន្ទាប់ពីលេហើយនឹងកន្លែងបងមានអីទៀតបោះផលិតផលខាងយើងតែលោកហើយឥឡូវគាត់ចាក់ទៅណាបងឥឡូវដោយសារតែថ្ងៃនេះយើងចុកតមកឆែកមើលតាមសារថាមានផលិតផលខ្លះបងអាចចាប់យករង្វាន់មួយបានណាក្នុងនឹងមានឡានហើយនឹងម៉ូតូហើយនឹងផ្ទះបាទលេមើលមិនចេញស្បាបាទបងប្អូនគ្រាគាត់ត្រូវបានលេមួយកំប៉ុងពីខាងក្រុមហ៊ុនឡាបងប្អូនខ្ញុំនិយាយខមមិនម្ចាស់ប្រេនមួយមើលអសខខបាទមើលអសមែនតាឥឡូវបងបានលេចំនួនមួយកំប៉ុងណាបងណាបងបានលេចំនួនមកកំប៉ុងបងជួយពោបងលក់ដាច់ដាច់ណាបងណាអរគុណច្រើនបងតោះអត់ទេមួយទេបងតូបនឹងតែមួយដែរ2ទៅចាក់តែមួយមកមួយបាទមួយឥឡូវបងត្រូវគេដែរបាទគាត់ត្រូវជាមួយនឹងម៉ាស់ទីមសេឡាកាបូចំនួនមួយបាទអរតោះអរគុណរបស់ឲ្យគាត់វិញតងជួយពោឲ្យគេលក់ដាច់ជួយក៏បងបងត្រូវលក់ដាច់ណាបងណាតាមតាដាច់បងណាមិនតែជូនពោតាបុកដៃគាត់បន្ថែមឡាក៏មួយបាទតាមតាដាច់ណាបងណាអរគុណច្រើនមកអរគុណផលិតផលមកដាច់ចាឥឡូវនេះយើងមកដល់កន្លែងមួយទៀតហើយ